ការពិព្រឹត្តថ្ងៃទី11ខែកុម្ភៈឆ្នាំ2013ឯកឧត្តមហ៊ុនម៉ាណែតតំណាងនគរបាលខ្ពស់ស្នាក់អគ្គមហាសេនាប្រតិភូហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រតិភូនាចក្រកម្ពុជានិងលោកគឹមទៀវគតិប្រមនិតមន្ត្រីហ៊ុនសែនឯកឧត្តមអង្គញាសជាងនាំអ្នកតំណាងរាជមណ្ឌលសៀមរាបនិងឯកឧត្តមមន្ត្រីសុភិនអភិបាលខេត្តសៀមរាបបានអញ្ជើញចូលរួមសម្ពោធអគារសិក្សាស្ថិតនៅក្នុងវិទ្យាល័យស្មារតីជោហ៊ុនសែនសម្ព័
ជាអំណោយរបស់សំណាក់អគ្គមហាសេនាប្រតិជនហ៊ុនសែននៅលោកជំទាវដល់ជូនដល់ប្រជាពលរដ្ឋឃុំសង្វើយស្រុកជីក្រែងតាមការសំណូមពររបស់ប្រជាពលរដ្ឋនៅក្នុងឱកាសដែលប្រតិជនហ៊ុនសែនបានមកសម្ពោធដាក់ប្រើប្រាស់នៅផ្លូវក្រាលក្រសួងមួយខ្សែនៅឃុំអន្លង់សំណកាលពីឆ្នាំ2008ខែកុម្ភៈកន្លងមកនេះលោកប៉ោកសេរីរតមុននេះអភិបាលស្រុកជីក្រែងបានដឹងថាការសាងសង់អគារសិក្សានេះត្រូវចំណាយថវិកាអស់ 11,000 ដុល្លារថវិកាចូលរួមរបស់ឯកឧត្តមមានលោកជំទាវចំនួន 60,000 ដុល្លារនិង 5,600 ដុល្លារទៀតជាស្របស់សប្បុរសជននៅក្នុងខេត្តសៀមរាបជាមួយនឹងការសម្ពោធដាក់ឲ្យដំណើរការប្រើប្រាស់នៅអគារសិក្សាថ្មីនេះឯកឧត្តមអង្គញាសៀងណាំនិងឯកឧត្តមមានសុភិរិនបានបង្ហាញដល់ប្រជាពលរដ្ឋនៅក្នុងស្រុកជីក្រែងពីការអយុត្តិធម៌របស់ស្ដេចជោហ៊ុនសែននាយករដ្ឋមន្ត្រីនិងលោកជំទាវគតិប្របណ្ឌិតមរនីហ៊ុនសែនចំពោះវិស័យអប់រំ
ងស្រុកជីក្រែងទាំងមូលផងដែរនៅក្នុងឱកាសនោះដែរឯកឧត្តមហ៊ុនម៉ាណែតបានពំនាំនៅក្តីនឹករលឹករបស់ស្ដេចតេជោហ៊ុនសែននិងលោកជំទាវជូនចំពោះប្រជាពលរដ្ឋលោកគ្រូអ្នកគ្រូនិងសិស្សានុសិស្សហើយឯកឧត្តមក៏បានលើកឡើងពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលចំពោះជីវភាពរស់នៅរបស់បងប្អូនប្រជាពលរដ្ឋនិងការខិតខំជំរុញការស្ដារស្ថាបនានិងអភិវឌ្ឍប្រទេសជាតិឲ្យមានការរីកចម្រើនលើគ្រប់វិស័យដើម្បីលើកកម្ពស់កម្រិតជីវភាពរស់នៅរបស់ប្រជាជនឯកឧត្តមហ៊ុនម៉ាណែតក៏បានកោតសរសើរនិងថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការរួមចំណែករបស់សប្បុរសជនទាំងអស់ក្នុងការអភិវឌ្ឍផ្នែកវិស័យអប់រំសិក្សាក៏ដូចជាវិស័យផ្សេងៗមួយចំនួនទៀតនៅក្នុងថ្នាក់មូលដ្ឋានឲ្យមានការរីកចម្រើនជាមួយនឹងការចូលរួមរបស់សប្បុរសជនក្នុងការកសាងអគារសិក្សាថ្មីនេះឯកឧត្តមហ៊ុនម៉ាណែតក៏បានបំពាក់គ្រឿងអេសរយុសជូនដល់សប្បុរសជនដែលមានស្នាដៃនិងបាននាំយកអំណោយរបស់សម្តេចជោហ៊ុនសែននៅលោកជំទាវជូនចំពោះប្រជាពលរដ្ឋចំនួន1824នាក់នៅក្នុងម្នាក់ៗទទួលបានសារុងមួយនិងសម្ភារៈកំដរដៃមួយចំនួនទៀតផងដែរ